ក្រសួងពន្យល់ឲ្យប្រជាពលរដ្ឋជិះរថយន្តអគ្គិសនីប្របាកបរ400គីឡូម៉ែត្រចំណេញលុយជាង40ដុល្លារ ស្របពេលដែលរថយន្តអគ្គិសនីកំពុងក្លាយជាទីចាប់អារម្មណ៍និងត្រៀមផ្លាស់ប្តូរពីអ្នកប្រើប្រាស់ឡានចំហេខ្នងមកប្រើប្រាស់ឡានអគ្គិសនីវិញព្រោះវាចំណេញលុយកាន់តែច្រើននិងកាត់បន្ថយការបំពុលបរិស្ថានថែមទៀតផងទូយ៉ាងការវិធានទី21ខែវិច្ឆិកាឆ្នាំ2021ពីកន្លងទៅនេះយោងតាមបទសម្ភាសន៍ឯកឧត្តមទេសរតមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនដែលក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ថ
ពលប៉ាឡេស្ថាននៅត្រឹមឆ្នាំ2050នឹងមានឡានអគ្គិសនីជានៅក្នុងប្រទេសកាន់តែច្រើនទូយ៉ាងពេលនេះផ្ទាល់គឺការនាំចូលរថយន្តអគ្គិសនីគឺកាត់បន្ថយពន្ធនាំចូលបាទសូមជម្រាបព្រឹទ្ធសភាបាល់យើងបានប្រតិញ្ញាចិត្តបានចូលលិខិតគឺដើម្បីថ្មីនៅឆ្នាំ2050នេះយើងកុំអោយគេថាកាបនូត្រាលីអត់អោយមានការបំពុលបរិស្ថានអញ្ចឹងណាអញ្ចឹងយើងក៏បោះការប្រតិញ្ញាចិត្តរបស់រដ្ឋាភិបាលយើងដើម្បីចូលរួមនៅលើទីជើងចូលរួមការពារបរិស្ថានដើម្បីការរស់នៅរបស់យើងនេះ វិញនោះព្រោះនៅដោយស្រួលអត់មានការបំពុលបរិស្ថានស្រួលយើងក៏ល្អខ្លាំងក៏លក្ខណៈសុខភាពក៏ល្អអញ្ចឹងអានេះការសម្រេចរបស់រដ្ឋាភិបាលយើងអានេះជាជំហានមួយក្នុងចំណោមការងារមួយចំនួនដែលយើងត្រូវធ្វើគឺត្រូវកាត់បន្ថយការបំពុលបរិស្ថានដោយរថយន្តប្រើដោយប្រេងឥន្ធនៈណាគេថា internal combustion engine យើងមកដូរមកប្រើជារថយន្តប្រើដោយថាមពលអគ្គិសនីវិញ ហើយថាហេតុដូចម្ដេចយើងចង់ប្រើវាយើងប្រើវាដោយសារទី1វាជួយកាត់បន្ថយណាវត្តមានការបំពុលបរិស្ថានទី2តម្លៃក៏សមរម្យអត្រាពន្ធនាំចូលបន្ថយ 50% ហើយការប្រើប្រាស់បើយើងជិះរថយន្តធម្មតា 400 គីឡូម៉ែត្រយើងប្រហែលជាចំណាយវិញជា $60 លើតម្លៃប្រេងរបស់យើង ប៉ុន្តែអគ្គិសនីនេះអស់តែ $20 ទេអញ្ចឹងយើង 1:3 តម្លៃវាថោកជាងអញ្ចឹងមកដល់ថ្ងៃនេះក្រុមហ៊ុនឯកជនតែគេត្រៀមនឹងវិនិយោគ ក្រុមហ៊ុននេះវិនិយោគ 20 កន្លែងទៀត BYD ក៏គ្រោងនឹងវិនិយោគ 200 កន្លែងនៅទូទាំងប្រទេសរបស់យើង ហើយថ្ងៃនេះគេបានប្រកុលឲ្យយើង 3 charging station របស់យើងនេះ បញ្ចូលតាមប្រព័ន្ធអគ្គិសនី 3 កន្លែង ខាង UNDP ផ្ដល់យើង 4 តែយើងដាក់នៅភ្នំពេញដាក់នៅសៀមរាបដាក់នៅកំពង់ក្រុងម៉ាស៊ីណូដាក់នៅបាត់ដំបងហើយក៏មានការតិចបានដាក់មួយនៅស្ថានីយ៍របស់ខ្លួននៅព្រៃសរអញ្ចឹងទាំងអស់យើងមាន 8 នៅកម្ពុជាយើងហើយសង្ឃឹមថាឆ្នាំក្រោយយើងមានរាប់រយបាទរាប់រយដើ្បីឲ្យងាយស្រួលដល់បងប្អូនប្រជាជនលោកចង់ទិញរថយន្តប្រើដោយកម្មវិធីនេះលោកទិញហើយយកធ្វើដំណើរទូទាំងប្រទេសដោយគ្មានការលំបាកភ័យឬអស់អគុយអត់មានកន្លែង បញ្ចូលអគុយវិញអញ្ចឹងណាម្យ៉ាងមួយទៀតខាងយូនីពីក៏បានផ្ដល់ម៉ូតូ30គ្រឿងម៉ូតូប្រើដោយកម្មពុទ្ធអគ្គិសនី30គ្រឿងមកដល់ក្រសួងសាធារណជនផងដែរដើម្បីយើងនិយាយប្រើសារល្បងហើយយើងអាចជំរុញឲ្យមន្ត្រីយើងរួចចង់ទីម៉ូតូឲ្យទីម៉ូតូប្រើដោយកម្មពុទ្ធអគ្គិសនីមួយវិញទៀតយើងក៏បានពិសារគ្នាជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូននេះញ៉ាំថ្មមក 24 ឲ្យគាត់ប្រើប្រាស់ម៉ូតូប្រើដោយថាមពលអគ្គិសនីទុកទុកកង់3យើងនឹងក៏ច្រើនដែរយើងក៏ជំរុញផងដែរឲ្យប្រើថាមពលអគ្គិសនីការកត់សម្គាល់របស់យើងគឺថា 10 ខែឆ្នាំ 2022 នេះយើងបានចុះបញ្ជីរថយន្តឲ្យ 556 គ្រឿងបើប្រៀបធៀបនឹង 10 ខែឆ្នាំ 2021 យើងចុះបញ្ជីតែ 45 គ្រឿងទេកើន 11 ដងច្រើនណាស់ចាំមួយឆ្នាំមួយឆ្នាំនឹងមានការកើន នៅរយុនប្រើប្រាស់ថាមពលអគ្គិសនីនេះឯងប៉ុន្តែយើងក៏ត្រូវតែប្រយ័ត្នប្រយែងផងដែរតើអគុយនេះបើអស់ទៅវាខូចនេះយកទៅបោះចោលនេះត្រូវតែបោះចោលឲ្យបានត្រឹមត្រូវតាមបទបញ្ញត្តិរបស់ក្រសួងបរិស្ថាន
rước cài prai yêu reuse về mạch bán prao làng mạch bán thuê tam song đa anh ấy ở một phố bảo tháng còn dọc à côi đúng ông phố bảo tháng khó bà đây và năng mùi mùi tên này prao sâu là bảo tạp lương lõ có dương mà chỗ tư là lõ đà bị dương lương mạnh dọc ta ca bảo mà ca lất là kì xí prao đòi ở tiêu bảo tạm mô ta mình bảo tạm sẽ lõ chứng hay là cứ cho cao chân ăn cao chân nó bên đây bùng phôi parasan là đài tôi chỉ nói bây giờ miền miền sô la giờ miền về là cái sơn đi mà ta giếng para osman lắc là tạm bây cặp bằng thoi bùng phôi cam phôi parasan này anh